Hello everyone, welcome back to my channel. Today I will clean and show you about various mini cars, truck, airplane, etc. The first one, Mobilen off-road, number 3583. A very nice off-road car. So now let's check the next one. បងប្អូនទាំងអស់គ្នាឥឡូវយើងមើលមួយទៀតនេះគឺជាប្រភេទឡានប៉ូលីសឡានប៉ូលីសណាប៉ូលីសTruk ប៉ូលីសនេះគឺជាប្រភេទឡានប៉ូលីសអ្នកទាំងអស់គ្នា A police car. A very nice, interesting police car. So now let's check the next one. A motorbike. A police motorbike. ម៉ូតូនេះគឺម៉ូតូប៉ូលីសអ្នកទាំងអស់គ្នា Now check the next one. នេះគឺជាប្រភេទឡាន off-road ពណ៌សអ្នកទាំងអស់គ្នាwith number 3583 ពណ៌ស Okay, let's check the next one. I shake strongly in water. នេះគឺជាប្រភេទឡានកងកម្លាំងអ្នកទាំងអស់គ្នាតោះឥឡូវយើងធ្វើការcheck the next one. បងប្អូនទាំងអស់គ្នាអានេះគេហៅថាប្រភេទឡានស្ទូចនេះគេដាក់ថា crane ប្រភេទឡាន crane ណាហើយកន្លែងhead ឲ្យ truck ក្បាលរបស់ឡានហ្នឹងគឺរូបរុក្ខជាតិមួយយ៉ាងនៅក្នុងហ្គេម Zombie តោះឥឡូវយើង check the next one. Off-road car. A red off-road car, everybody. Red off-road car. A very nice off-road car. So let's check the next one. បងប្អូនទាំងអស់គ្នានេះគឺ truck truck នេះគឺ truck ឡានដឹកដីប្រភេទឡានដឹកដីដោយបងប្អូនបានឃើញនេះគឺជាដីរបស់គេដីគេណាឡើងពេញត្រង់ពណ៌វាក៏ដូចជា head គឺខ្ជូតមែនតើ Now check the next one. Another truck. Very nice truck. នេះឡានដឹកដីដូចគ្នាដែរអ្នកទាំងអស់គ្នាWe can see exterior and interior. តោះអ្នកទាំងអស់គ្នាឥឡូវយើង check the next one. នេះគឺជាប្រភេទឡានយើងមើលអត់មានខាងក្នុងទេអ្នកទាំងអស់គ្នានេះគឺមានខាងក្រៅទេនេះគឺជាប្រភេទ racing car everybody នេះគឺជាប្រភេទ racing car shoot racing car X car Castro number 21 number 21. Let's check the next one. នេះគឺជាប្រភេទ racing car ដែរគេដាក់ថា super racing super racing a very nice racing car. Let's go to the next one. អ្នកទាំងអស់គ្នានេះក៏ shoot ណាដែរគេដាក់ថា let's go happy day car ឡាននេះគឺ shoot មែនតើអ្នកទាំងអស់គ្នានេះ Let's check the next one. បងប្អូនទាំងអស់គ្នាអានេះគឺជាប្រភេទឡានសម្រាប់military ឡានសម្រាប់ military ឡានសម្រាប់កងកម្លាំងnumber របស់គេគឺ208
Bà này cứ chỉประเภท monster truck everybody. This one is a kind of monster truck. A very nice monster truck. Let's go. Another interesting car. បាទនេះគឺជាប្រភេទឡានដែលគេប្រើបាទនៅពេលពលរដ្ឋគេភ័យណាបាទហើយនេះគឺជាដើរបាទជាដើរសម្រាប់បាទឡើងអាគារបាទឡើងផ្ទះថ្មនេះ super car អ្នកទាំងអស់គ្នាបាទ number 3 បាទ super car red super car បាទ pro 3បាទនេះគឺប្រភេទបាទឡានកងកម្លាំងបាទប្រភេទឡានកងកម្លាំង number 805បាទអ្នកទាំងអស់គ្នាគឺឡានហ្នឹងមានច្រើនទៀតឥឡូវយើងធ្វើការ check បន្តបាទនេះគឺជាប្រភេទឡាន police car អញ្ចឹងបើសិនជាបងប្អូនចូលចិត្តនៅប្រភេទវីដេអូមួយនេះបាទសូមជួយចុច like comment បាទហើយជាពិសេសបងប្អូនដែលមិនទាន់បានជួយចុច subscribe បាទសូមជួយចុច subscribe អ្នកមួយឡានមួយនេះគឺក្បាលរបស់វាគឺរូប sunflower បាទ sunflower ផ្កាជក់រត់អ្នកទាំងអស់គ្នាតោះ let's check the next one a monster truck បាទ this one a monster truck rightបាទអ្នកទាំងអស់គ្នាប្រភេទឡានហៅថាឡានចម្លែកណាប្រភេទ monster truck បាទនេះគឺជាប្រភេទ monster truck បាទ very nice very interesting បាទ very nice very interesting បាទប្រភេទ cute បាទ cute color អ្នកទាំងអស់គ្នាហើយយើងមានខ្យល់នៅក្នុងនេះផងដែរនេះបាទពិតកង់វាមានខ្យល់ណាបាទនេះជាប្រភេទឡានប្រម៉ូសម្រាមអ្នកទាំងអស់គ្នានេះជាប្រភេទឡានប្រម៉ូសម្រាម garbage truck បាទ garbage truck ជាឡានប្រម៉ូសម្រាមបាទ motorbike បាទប្រភេទ motorbike number 125បាទនេះប្រហែលជាបាទ power របស់វាណាបាទ power របស់វាបាទតោះឥឡូវយើង check the next one បាទនេះគឺជាប្រភេទឡានបាទរឡូបាទឡានអាឡូហៅឡានអាឡូបាទប្រភេទឡានអាឡូបាទកណ្ដីហើយយើងប្រើប្រភេទនេះគឺនៅបាទការដ្ឋាន we use this truck at construction area បាទនេះប្រភេទ dinosaur បាទ dinosaur មានស្លាបអ្នកទាំងអស់គ្នា okay everybody so now I should finish my video right now but before I finish I want to know you like it or not so if you like my video please let me know by comment below like and especially click a subscribe button to my channel. So now thank you for watching this video. See you next time. Goodbye, good luck. Don't forget to enjoy your day. Goodbye, see you.